គាត់ដូចជាទៅអាយុ16ឆ្នាំទេហើយថាមានទងន់នឹងសម្រាលអត់ដែរកូនហ្នឹងឯងមុនកំណត់សម្រាប់7ខែហើយថាមុនសម្រាលហ្នឹងដូចជាធ្លាក់ឈាមធ្លាក់អីហ៎អ្នកផ្ទះយកមកប៉ែតនៅខេត្តកំពង់ចាមប្រហែលជាគាត់ស្ថានភាពធ្ងន់ធ្ងរឬយ៉ាងម៉េចបានគេបញ្ជូនមកដល់មន្ទីរពេទ្យកាលម៉ែតឥឡូវហ្នឹងសម្រាលហើយហើយបងប្អូនណាហើយកូនហ្នឹងក៏គេយកទៅប្រហែលចាំក្នុងកៅឬក៏សង្គ្រោះបន្ទាន់អីមិនក៏អត់ដឹងទេតែស្ថានភាពម្ដាយហ្នឹងគឺធ្លាក់ឈាមអញ្ចឹងខ្វះឈាមត្រូវការ7សាក់បងប្អូនគ្រួសារសាច់ញាតិហ្នឹងបាន3ឥឡូវខ្វះ4ហើយយើងឥឡូវយើងសុំជួបអ្នកមីងដែលត្រូវជាម្ដាយរបស់បងប្អូនស្រីហ្មងទៅណាចាជំរាបសួរអាឡូជំរាបសួរចាអាឡូជំរាបសួរបងចាអ្នកមីងអេប៊ីស៊ីសុំស្គាល់ឈ្មោះផងចាអ្នកមីងស្គាល់ដែរចាចាខ្លួនយើងចាក់សុខឿនចាក់សុខឿនត្រូវជាម្ដាយអ្នកមីងណោះចាចាចុះកូនអ្នកមីងគាត់ឈ្មោះអីកូនកូនឈ្មោះសុនសេងហៀសុនសេងហៀសេងហៀហ្នឹងគាត់ជាម៉ែអ្នកមីងអ្នកមីងកូនអាយុម៉ែកូនកូនខ្ញុំវាអាយុ21លោកគ្រូវាប្រាំងហើយខ្ញុំស្លាប់វាអត់ដឹងច្បាស់ហើយអញ្ចឹងខ្ញុំវាប្រាប់ច្រឡំអូអញ្ចឹង21ឆ្នាំហើយណោះចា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 ហើយតើឥឡូវហ្នឹងគឺសម្រាប់រួចរាល់ហើយអស់ហើយតែខ្វះឈាមអ្នកមីងអ្នកគ្រូប៉ែថាកូននឹងវាកាត់រួចហើយតែម្ដាយចង់ឃើញចាញ់មកទេប្រហែលម៉ោងនេះខ្ញុំមិនដឹងថាម្ដាយនឹងយ៉ាងម៉េចទេតែគ្រូប៉ែថាត្រូវការឈាមជាមិនតាន់ព្រោះវាខ្លាចឈាមច្រើនអូត្រូវការសរុបទាំងអស់ប្រហែលសាក់អ្នកមីងគ្រូប៉ែថាមុនដំបូងត្រូវការ8សិនបើសិនជាឈាមនឹងមិនទុកទេត្រូវការបន្ថែមទៀតគ្រូអើយ8សាក់ចុះឡើយបងប្អូនសាច់ញាតិជួយបានប៉ុន្មានហើយអ្នកមីងបងបាន3 4នាក់ហើយបានមិញបងខ្ញុំមួយទៀតបាន4ហើយលោកគ្រូឯងចាអញ្ចឹងបាន4ហើយខ្វះ4ពេទ្យមានបច្ចាក់អីនេះមិញថាឈាមប្រភេទអីដែរអត់បច្ចាក់ផងគាត់គ្រាន់ថាលោកគ្រូប្រាប់ថាមិញថាត្រូវការឈាមមិនតាន់អញ្ចឹងអឺឈាមត្រូវហើយអ្នកមីងតើអ្នកមីងជួយសួរបន្តិចមើលដោយសារតែខាងពេទ្យកាលម៉ែតគេមានឈាមសម្រាប់ផ្លាស់ប្ដូរឲ្យគេចង់បានថាឈាមប្រភេទអីក៏បានឬក៏តម្រូវយកឈាមប្រភេទណាមួយអញ្ចឹងណាអ្នកមីងប្រភេទអីក៏បានដែរលោកគ្រូយកមកដោទេអូអញ្ចឹងយកទៅប្ដូរប្រភេទអីក៏បានដែរអញ្ចឹង4សាក់ទៀតណោះចាចាំបងប្អូនគ្រូសាសាច់ញាតិអីរកអស់ហើយអ្នកមីងអាចបានបន្ថែមពីនឹងទៀតទេណោះបានទេអត់បានទេលោកគ្រូគេនៅឆ្ងាយគេបានមកទេបានចាតែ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 មានប្រាប់បាត់តែណាមិញថាមូលហេតុអីវាប៉ះទង្គិចអីកន្លែងណាកន្លែងណីបានដល់ថ្នាក់ហូរឈាមអត់ឈប់អញ្ចឹងអត់ទង្គិចទេតែគ្រូថាកូននឹងវាសក់នឹងវាបាំងមាត់ឆ្នោតដល់ពេលអញ្ចឹងវាចាក់ទៅធ្លាក់ឈាមអូចាចាក់ក្មេងណាមិញក្មេងដែលថាកើតមកហ្នឹងគាត់សុខភាពតែអីបានឃើញមុខចៅអីនៅអត់បានឃើញទេគ្រូខ្ញុំម្នាក់ឯងរត់ចុះរត់ឡើងគ្រាន់តែប្រាប់ថាកូននឹងប្រាក់រួចឯងគេយកទៅកន្លែងសឹកគ្រោះមិនតាន់អញ្ចឹងព្រោះកូននឹងវាខ្សោយអូអត់តាន់ឃើញមកកូនអត់តាន់បានឃើញមកចៅមិនម៉េចទេចាចាចុះពេលអញ្ចឹងតែមីងអាពេលគាត់ពពុះហ្នឹងយើងមានដៃបានទៅផ្ញើពូនៅប៉ែតទៅឆៃទៅប៉ណិតទៅអីមើលឲ្យជាប់លាត់អត់មានបានទៅទេគ្រូឯងចាំមិនបដៅអញ្ចឹងតែមីងហើយអានឹងវាសិតតែពាក់ព័ន្ធជាមួយនឹងបញ្ហាអាយុជីវិតអញ្ចឹងងងគ្រូឯងមានន័យថាគាត់ទាំងនោះហ្នឹងតែមីងជាម្ដាយអត់ដឹងទេតើអត់ដឹងទេខ្ញុំខ្ញុំដឹងខែកន្លះខែហ្នឹងណាវាថាចុកវាថាចុកចុកទៅថាអុកអេតោទៅបានដឹងថាមានហ្នឹងណាចាអ្នកមីងឲ្យកូននៅផ្ទះមួយគ្នាអត់អ្នកមីងមុនគេមានកូនមួយហើយវាវះដល់អញ្ចឹងដល់ពេលមួយហ្នឹងវាត្រូវវះទៀតគេថាស្បូនហ្នឹងគេលុយវាចាក់រឹងទៅអឺពួកខ្លោចនោមកយឺកន្លែងស្បូនហ្នឹងអញ្ចឹងណាគ្រូតែអ្នកមីងចង់និយាយថាអញ្ចឹងអ្នកមីងជាម្ដាយមិនក៏គាត់ទាំងនោះអ្នកមីងអត់ដឹងនៅផ្ទះផ្សេងគ្នាឬក៏យ៉ាងម៉េចវាទៅធ្វើការអូវានៅផ្សេងខ្ញុំនៅស្រុកហ្នឹងគេធ្វើការអូអញ្ចឹងខ្ញុំចង់ថាដាំគេលាក់គ្រូសាប្តីស្អីអីក៏មិនដឹងណាដែរអញ្ចឹងណាមីងចាអត់ដឹងណាទេគ្រូវាអត់ប្រាប់ខ្ញុំហ្មងណាហើយចុះកូនគាត់មុនណាកូនមុនអ្នកណាគេអ្នកមើលអញ្ចឹងណាមីង
ខ្ញុំអ្នកមើលអូអញ្ចឹងកូននេះកូនទី2ហើយតាកូនគាត់សាឈឺដល់ប្រកមិញយើងវាមកពេទ្យរៀបចេញឡានមកនោះកូនឈឺបកាច់ពេទ្យពេទ្យពុកម៉ាពេទ្យកំពុងការខ្លួនឯងនោះចុះកូនទៅតែឈឺនឹងអាយុម៉ែអ្នកមិញកូននោះអ្ហាចាកូនវានោះអាយុ2ខួបជាងអូ2ខួបជាងឥឡូវមានមួយទៀតទៅហើយហើយមិនដឹងគ្រួសារណាណៃចាចាចាឥឡូវអញ្ចឹងចាំមើល ABC មានអ្វីយើងប្រកាសជូនណាឥឡូវអ្នកមីងមានអីនិយាយទៅកាន់ប្រិមត្តតែកំពុងស្ដាប់ឲ្យគាត់ជួយបរិច្ចាគឈាមជូនកូនស្រីរបស់អ្នកមីងអញ្ចឹងណាអ្នកមីងចាខ្ញុំសូមជំនួយពីបងប្អូនចាជួយកូនខ្ញុំព្រោះត្រូវការខ្វះឈាមចាខ្ញុំតวนចាឥឡូវចាចាសូមជួយអ្នកមីងតែលោកគ្រូឈាម8នឹងពេលថាគោមិនទាន់គ្រប់ដែរសិនបើសិនវានៅតែផ្ទះអាចត្រូវការឈាមបន្តទៀតអញ្ចឹងណាចាដល់ប្របាកនឹងគាត់មានដែរមានបញ្ហាឈាមរៀងឈាមអីពីមុនមកឯណាមីងឬអត់ដែរអីផងឯងគ្រូតែឥឡូវនេះស្ថានភាពរបស់គាត់គឺនៅសង្គ្រោះបន្ទាន់នៅក្នុងកន្លែងសង្គ្រោះបន្ទាន់ណោះអញ្ចឹងណាមីងអចាតែឥឡូវបានឈាមមុនសាក់ហ្នឹងគឺគេប៉ែតគេរៀបចំដាក់បញ្ចូលជូនគាត់ហើយណោះពេទ្យគេគាត់ប្រាប់អញ្ចឹងពេទ្យអង្គយកទៅវាគឺខ្ញុំមកដឹងដែរខ្ញុំមកឡើងទៅរត់ការចុះឡើងម្នាក់ឯងអញ្ចឹងណាអត់ដឹងនេះគឺតុកណានៅវាតុកណាតុកណៃគឺខ្ញុំមកដឹងដែរនេះអញ្ចឹងតែមិញមកពេទ្យហ្នឹងមកតែឯងទេចាមកតែឯងទៅតែដល់ពេទ្យពេទ្យគាត់ត្រូវការអញ្ចឹងទៅគាត់មករកអ្នកមិញអញ្ចឹងទៅណាចាចាតែអ្នកមិញអូនណាសង្កែខ្ញុំសុំជំនួយពីលោកគ្រូណាចាអ្នកមីងបានប្រកាសហើយប្រសិនមានប្រិមត្ត ABC គាត់ត្រូវដល់ថ្ងៃដល់ខែឬក៏គាត់តំណែងអាចឆ្លៀតបានអញ្ចឹងចាំក្មួយឲ្យគាត់តាក់ទងទៅតាមលេខហ្នឹងណាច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 ាអរគុណច្រើនអ្នកមីងអរគុណណាស់ចាអញ្ចឹងប្រិមត្តរបស់យើងបានស្ដាប់ហើយអ្នកមីងឈ្មោះថាចក់សុខឿនដែលត្រូវជាម្ដាយរបស់ប្អូនស្រីឈ្មោះថាសុនសេងហៀកចាដែលគាត់ឆ្លងតលែបងប្អូនហើយកូនតើ7ខែតែយើងមិនដឹងថាមានបញ្ហាអីព្រោះប៉ែតគាត់ប៉ែតប្រាប់ទៅថាដូចពាក់ព័ន្ធនឹងតង់សុករឿងអីមិនខ្ចាត់ហ្នឹងយើងវាមិនសូវយល់ដែរបងប្អូនចានឹងបច្ចេកទេសខាងឈ្មោះនោះវិញក៏ប៉ុន្តែសំខាន់គឺត្រូវការឈាមហើយប៉ែតថាដំបងហ្នឹង8សាក់ហើយ8សាក់ហ្នឹងនឹងតែទប់ជាប់ទៀតអត់អើយថាត្រូវឲ្យកូនគាត់ហ្នឹងខ្សោយប្រិមិត្តរបស់យើងកូនហ្នឹងក៏យកទៅសង្គ្រោះផ្សេងដែរប្រិមិត្តក៏ប៉ុន្តែបងស្រីយើង21ហើយហើយមួយវិញបានបច្ចាក់ជូនមិញអញ្ចឹងថាគាត់លាក់ទៀតណាគាត់លាក់មិនមានការនឹងពេញតង់សុកបាំងស្បូនមកស្បូនមកទេណាប្រិមត្តរបស់ប៉ែតគាត់បច្ចាក់ជូនណាហើយថាសុខភាពខ្សោយដូចមនិតអូយគាត់ស្ដាប់គាត់សំភារមិញបងប្អូនយើងណាបាទនេះអាណិតទៀតនេះប្រិមត្តរបស់យើងចឹងមានបងប្អូនណាដែលគាត់អាចអើតែមិនឈាមប្រភេទអីគេអីក៏បានដែរអីក៏បានដែរព្រោះឈាមប៉ែតគេមានឈាមដូរចឹងណាបាទប្រិមត្តរបស់យើងឥឡូវធ្វើម៉េចបងប្អូនរបស់យើងមានជួយមូនជួយអីក៏បានដែរជួយសិនណាប្រិមត្តរបស់យើងធ្វើម៉េចទេនឹងឥឡូវបើថាបន្តបន្តមិនចឹងណាបាទប្រិមត្តរបស់យើងបាន ABC របស់យើងចឹងនិយាយថាអើយើងប្រយ័ត្នប្រយែងបន្ថែមបានគេមានដូចជាថាសេវាកម្មផ្ញើពោះបាទនៅក្នុងពេលយើងប្រើពោះនៅក្នុងកំឡុងពេលអីចឹងខ្លាចថារលោមានបញ្ហាមានអីចឹងទៅយើងតាមដានបន្ថែមអញ្ចឹងទៅព្រោះថាម្ដាយនឹងអត់ដឹងទេបងស្រីដែលគាត់មាននៃគាត់អីនេះហើយសាប់តែលើកូនតាមបាន7ខែបងប្អូនណាលើជួយមកបន្តិចណាបងប្អូនមានអត់ទេប្រិមត្តនេះសុំរំខានមែនតើបងយើងសុំអធិស្ឋានណាបងប្អូនបណ្ដាធ្វើម៉េចបើគាត់មានបញ្ហាត្រូវតាក់ទងមក ABC ហើយហីណាបើក៏ប៉ិតយើងដឹងថាយើងពិបាកប្រិមត្តរបស់យើងងើយរឿងឈាមតែថាសុំពីប្រិមត្តឲ្យមួយរយៈហ្នឹងមែនបងប្អូនដូចអ្វីដែល ABC របស់យើងនិយាយអញ្ចឹងថាយើងពិតជាពិបាករឿងឈាមមែនពោះហេតុអីដែលសារចំនួនអ្នកត្រូវការច្រើនច្រើនពោះឈាមហ្នឹងដូចជាអានឹងខ្លះខ្លះវាមានផ្នែកខ្លះខ្លះដែលខាងសំបីតបងមិនចាំដូចជាប្រជាមិនក៏គាត់ធ្លាប់បានលើកឡើងពួកគាត់យើងខ្វះនៅក្នុងស្តុកមែនប្រិមិត្តរបស់យើងបងប្អូនយើងពាក្យច្រើនចេះសាលានេះដែលតាមមនុស្សធ្លាប់ទៅជួបគ្រូបែបមិនចាំដូចជាផ្ដោតឈាមហ្មងហ្នឹងហើយគាត់ថាតម្រូវការច្រើនតែដល់ពេលបងប្អូនរបស់យើងទៅស្ម័គ្រចិត្តគឺគាត់ថាវាតិចខ្លាំងមែនតើអត់បាន 10% ទេហ្នឹងហើយហើយគាត់ថាអ្នកខ្លះទៀតអត់ដូចពាក្យចាស់គាត់ថាពេលអាសន្នយកតម្រូវបានពេលអាសន្នយកចិត្តទៅថ្វាយអញ្ចឹងណាអញ្ចឹងហ្នឹងខ្ចី
បងហើយអីក៏ថាដែរសន្យាខ្ញុំនឹងហៅបងប្អូនសាច់ញាតិមកអញ្ចេះមួយចុះពីរអញ្ចឹងទៅដល់ទៅជាប្រិចអស់លេងបាទបាទអញ្ចឹងអានឹងមានអញ្ចឹងទៀតឥឡូវប្រិមិត្តបងយើងឥឡូវចាត់ទុកថាជួយនេះចឹងណាបងប្អូនយើងសង្ឃឹមដែរថារំខានទៅដល់ប្រិមិត្តដែលកំពុងតែតាមដានស្ដាប់ពីស្ថានីយ៍វិទ្យុ ABC ព្រោះនេះគាត់ត្រូវការបន្តមែនតើណាឥឡូវយើងក៏ទៅមូនសាក់នឹងសិនជួយប៉ប៉ុណ្្នឹងសិនណាហើយមានបងប្អូនសាច់ញាតិគាត់នឹងក៏អត់អះដែរបងប្អូនថាអត់ដែរទៀតទេតែកន្លែងហ្នឹងដូចអ្វីដែលបច្ចៈជួនអញ្ចឹងប្រិមិត្តណារឿងបានមិនបានអាហ្នឹង ABC យើងអត់បញ្ជាជូនទេពួកឈាមនៅក្នុងខ្លួនបងប្អូនអ្នកស្ដាប់នោះហ៎ឥឡូវតែយើងប្រកាសឲ្យអស់ចិត្តហើយបងប្អូនតែអាចថែអញ្ចែប្រិមិត្តណាអានឹងសុំចិត្តមួយបើថាឥឡូវមានប្រិមិត្តសុំមួយហើយបងប្អូនថ្ងៃហ្នឹងណាសាលាគិតថាតោះតាវើលមកឬក៏អត់មកទៅបើមិនយើងបងយើងសុំទៀតឬថោថាម៉ោងហ្នឹងហើយម្លង4ម៉ោងទៀតប្រិមិត្តសុំទៀតណាបាទអាចជឿថាប្របាក់ហើយមិនងាយទេអត់ងាយទេតោះតាម្លងថ្ងៃអីចង់ទៅប្រិមិត្តបងយើងណាឥឡូវ4សាក់ប្រិមិត្តបងយើង4សាក់ណាបង